អង្គុយក្នុងហាងសុកសុកគោកលាភ្នែកចេញមកក្រៅឃើញអ៊ំស្រីម្នាក់អង្គុយនៅក្រោមដើមឈើជាមួយនឹងអំបោះ4 10ក៏ដើរចេញមកសួរនាំគាត់ពេលមកដល់អ្វីដែលខ្ញុំក៏សម្គាល់គឺទឹកមុខគាត់ប្រែប្រួលតែម្ដងពេលដែលខ្ញុំមើលពីក្នុងមកគឺគាត់កំពុងតែគេងនៅពីក្រោមដើមឈើនឹងតែនៅពេលដែលខ្ញុំមកដល់គឺទឹកមុខគាត់ប្រែទៅជាមានស្នាមញញឹមឡើងវិញហើយខ្ញុំក៏បានអង្គុយសួរនាំគាត់បន្តិចបន្តួចសួរថាអ៊ំអញ្ជើញលំបោះមកពីណាដែរគាត់ថាគាត់អ្នកនៅតាកែវព្រលឹមឡើងគឺគាត់ជិះតាក់ស៊ីពីតាកែវមកភ្នំពេញមកលក់អំបោះហើយគាត់បានរៀបរាប់ថាថ្ងៃហ្នឹងគឺគាត់លក់អំបោះអត់ដាច់ទេតាំងពីព្រឹករហូតដល់ឥឡូវហ្នឹងគឺលក់អត់ទាន់បានមួយទេហើយខ្ញុំក៏សួរទៀតអ៊ំហូបបាយហើយនៅស្មានហ្នឹងគាត់ថាគាត់អត់ទាន់បានហូបអីទេតាំងពីព្រឹករហូតដល់ឥឡូវហ្នឹងហ៎ខ្ញុំក៏ឲ្យបុគ្គលិកដាក់កៅអីជូនគាត់អង្គុយហើយក៏ឲ្យបុគ្គលិកម្នាក់ទៀតទៅរៀបបាយនិងហូបយកចេញមកឲ្យគាត់ហូបដោយគិតនៅក្នុងចិត្តថាម្ដាយគេម្ដាយយើងក៏កើតចិត្តអាណិតទៅដល់គាត់ទោះបីវាមិនច្រើនតែក៏ជាទឹកចិត្តបន្តិចបន្តួចចង់ឃើញស្នាមញញឹមរបស់គាត់ពិតប្រាកដចេញពីបេះដូងហើយអ្វីដែលខ្ញុំទទួលបានបន្ទាប់ពីខ្ញុំបានរៀបចំម្ហូបរៀបចំបាយនិងជួយទិញអំបោះរបស់គាត់ទាំងអស់ដើម្បីគាត់ឆាប់បានត្រឡប់ទៅផ្ទះវិញនោះគឺស្នាមញញឹមដែលចេញពីបេះដូងដ៏ពិតប្រាកដរបស់គាត់និងគាត់សប្បាយរីករាយរំភើបមែនតែនអ្វីដែលយើងគួរធ្វើគឺនៅពេលដែលយើងអាចជួយមនុស្សម្នាក់ដែលកំពុងតែពិបាកចិត្តសងោតសងាត់ឲ្យប្រែទៅជាសប្បាយរីករាយទោះបីវាត្រឹមតែមួយគ្រាខ្លីតែប៉ុណ្ណោះក៏យើងអាចជួយគាត់តាមអ្វីដែលយើងអាចធ្វើបានទៅរៀងរៀងខ្លួនអំពើល្អពិតជាមិនសាបសូន្យទេឲ្យតែយើងធ្វើជុំវិញមនុស្សជុំវិញខ្លួនយើងបើទោះបីតិចឬក៏ច្រើនតាមសទ្ធាដែលយើងមាននិងតាមអ្វីដែលយើងអាចជួយបាន។